គេចេប្រងព្រាតក្រោយដួងមនិច្ឆឆ្លៀតឡាយលោកបតផលហើយនិយាយថាយកលុយចំណេញជួយសវត្តឌីធារិកាចាប្រមាណសបយើងនេះគឺជារឿងរ៉ាវកំពុងតែក្តៅកគុកខ្លាំងមែនតែនភាកច្រើនជេហើយមួយចំនួនទៀតគ្រប់ត្រអញ្ចឹងបងប្អូនចូលទៅស្ដាប់ព័ត៌មានលម្អិតតែម្ដងទៅថាតើរឿងរ៉ាវយ៉ាងណាហើយបងប្អូនយល់យ៉ាងម៉េចបងប្អូនចូលរួមខមមិនទាំងអស់គ្នាផងដែរខ្ញុំស្រកអស់12គីឡូខ្ញុំញ៉ាំអស់2កញ្ចប់អូអត់ដំណាប់ហ្នឹងមកខ្ញុំទំថាហូបបានតែ3ថ្ងៃឡើងស្រក់បានពីនឹងគ្រាបស្មៅអស់នេះមុនហ្នឹងមកប្រអប់តែវាអត់អស់ស្អប់ទេបងវានៅសល់ពីរគ្រាប់ទៀតស្រក់បាន1គីឡូកន្លះបងខ្ញុំស្រក់បាន8គីឡូតែមានទៅទុកអីផងធម្មតាហ្នឹងបានណែនាំអើចុះ4គីឡូបាទហ្នឹងហើយស្រួលខ្លួនមែនតើមួយប្រអប់ស្រក់1គីឡូ2គីឡូ3គីឡូទៅ4គីឡូតាមសុខភាពតាមខ្លាញ់អត់រីអត់ធ្វើទុកបាត់ជើងស្រួលធូពោះស្រាក់ខ្លួនលេខទូរស័ព្ទ0750 750 850ជាការប៉ុណ្ណាកាលពីម្សិលមិញរឿងដាររន្ធត់តក់ស្លុតជាខ្លាំងបានកើតឡើងក្រោយទទួលដំណឹងថាឪពុកម្ដាយរបស់តារាចម្រៀងស្រីកញ្ញាសវណ្ណីធីរិកាបានជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់បង់ជីវិតទាំងពីរនាក់ដោយលោកយាយនិងប្អូនប្រុសបានរួចផុតពីគ្រោះថ្នាក់ក្នុងនោះបន្ទាប់ពីបានលើដំណឹងនេះមហាជនក៏ដូចជាអ្នករួមក្នុងរង្វង់សិល្បៈមានការរំធត់ចិត្តទទួលយកមិនបានគ្រប់គ្នាដោយគ្រាន់តែមួយពពិចភ្នែកត្រូវបាត់បង់មនុស្សជាទីស្រឡាញ់ទាំងទ្វេបែបនេះដោយឡែកស្រាប់តែកញ្ញាដួងមនិច្ចបែរជាត្រូវមហាជនរិះគន់យ៉ាងខ្លាំងក្រោយពីកញ្ញាបានធ្វើការឡាយលក់បតផលព្រមទាំងភ្ជាប់ជាមួយសារថា RIP លក់យកលុយចំណេញជូនប្អូនសវណ្ណីធីរិកាចាប្រមាសរបស់យើងនេះគឺជារឿងរ៉ាវមួយដែលកំពុងតែទាញចំណាប់អារម្មណ៍ពីអ្នកលេខបណ្ដាញសង្គម Facebook ច្រើនខ្លាំងមែនទែនតែម្ដងនៅការឡាយមួយដែលមាន caption ដូចខ្ញុំបានជៀបជួនមុននឹងមិននេះមានមតិរបស់បងប្អូនជាច្រើនគាត់សម្ដែងនៅការមិនពេញចិត្តគាត់ថាឆ្លៀតឱកាសគាត់ថាឆ្លៀតឱកាសណាហើយចុះលោកកលក់ធម្មតាទៅយើងមានចិត្តចង់ជួយក៏យើងចូលជួយប្រមាណអីអីអីអញ្ចឹងទៅមិនចាំបាច់ថាតតាគេតេញបានត្រូវយកលុយចំណេញហ្នឹងទៅជួយសវត្តីធីរិកាអីអញ្ចឹងណានេះគឺជាមតិបងប្អូនយើងមួយចំនួនហើយមតិខ្លះទៀតក៏ថាកេងចំណេញឆ្លៀតឱកាសយកសັບធ្វើបុណ្យអីអញ្ចឹងចង់អញ្ចឹងទៅបងប្អូនមានជាហោហែណាហើយបងប្អូនយើងមួយចំនួនទៀតក៏ចូលរួមមកគ្រប់ត្រថាទោះបីក្នុងលក្ខខណ្ឌបែបម៉េចក៏គេបានធ្វើបុណ្យដែរចង់និយាយអញ្ចឹងព្រោះមានបងប្អូនខ្លះក៏អត់អាចចូលបុណ្យបានគាត់នៅឆ្ងាយអីអញ្ចឹងទៅអញ្ចឹងក៏គាត់គិតថាគេលក់អាវ៉ាន់ហ្នឹងហើយគាត់ត្រូវតែងអាវ៉ាន់ហ្នឹងផងអញ្ចឹងគាត់តែងក្នុងថ្ងៃហ្នឹងទៅបានខាងដួងមនិចហ្នឹងគាត់យកលុយចំណេញហ្នឹងទៅជួយសវត្តីធីរការផងអីអញ្ចឹងណាបងប្អូននេះមតិរបស់អ្នកលេខបណ្ដាញសង្គម Facebook ដែលគាត់ធ្វើការចូលរួមបញ្ចេញយោបល់ comment នៅក្នុងការ live របស់ដួងមនិចណាបងប្អូនអញ្ចឹងសម្រាប់បងប្អូនប្រិមសិបរបស់យើងនេះគឺជាព័ត៌មានដែលយើងចង់ចែករំលែកជូនទៅកាន់លោកអ្នកហើយបើសិនជាបងប្អូនយល់ឃើញថាយ៉ាងណាក៏ comment ចូលរួមទាំងអស់គ្នាផងដែរសូមអរគុណ